ពួកខ្ញុំបបួលស្នាញ់គ្នាលេងលេងអីស្នាញ់ណាអូតាមតែមែនតែនអីចឹងមែនទេតែថាគាត់ចេះស្រឡាញ់លេងលេងស្រឡាញ់ស្រឡាញ់មែនតែមកគេដូចគាត់ចង់ស្នាញ់ចិត្តគាត់បើស្រឡាញ់មែនតែក៏ស្រឡាញ់បងក៏អត់ស្រឡាញ់មែនតែណាបងណាអូអមេសាទីនេះមែនតែស្រឡាញ់មែនតែបាទណាំបាស្មោះណាតែភ្លេងក៏គេយកដែរណាឈួតគេទៅភ្លេងយកមិនយកណាយកអីជាមួយណាណាស្រឡាញ់គ្នាមែនអត់មែនមែនទៅសៅចឹងចែកគ្នាមិនពួកឯងគាត់នេះថ្មីថ្មោគេមិនបានទុកចិត្តណែនេះពួកឯងនេះពួកឯងទៀតមែនអាពួកឯងប៉ុណ្ណេះបានអត់ដឹងណាំវ៉ាសងសារដល់ស្លេកទៀតអីចង់ព្រោះស្លេកគេដល់ស្លេកទៀតអីបងស្លាញ់ស្លាញ់ហ្នឹងស្លាញ់ហើយយើងមិនលក្ខណៈដឹងចិត្តគ្នាចិត្តគ្នាយើងរៀបអាពីពីពីដល់ពេលហ្នឹងឯងឥឡូវគេហៅថាជីប្តីប្រពន្ធណាប្រពន្ធខ្ញុំឆ្ងល់មួយឆ្ងល់ប្តីនេះខ្ញុំមិនធ្វើអីទេអីបងតែមានប្តីបងមកដល់ខ្ញុំឈឺដល់ឈឺអ្នកតាចាស់គាត់បាត់ឆ្លងតែគាត់ត្រាំអ្នកប្តីនេះសះតាចាស់ស្នេហាអូយទៅធ្វើនេះទៅសួរមកអាឡេកទៅសួរមកសិនមកចុះស្វែងយកជុំតែខ្ញុំមានមួយសារខ្ញុំដឹងហ្មងសួរបងបងជូនអ្នកតាគាត់ឆ្លងគាត់អត់បានតែគេយកប្តីមកធ្វើអីទៅមកជីវិតគាត់បានអត់តែគេយកប្តីមកធ្វើអីជាកូនផាយកប្តីមកជួយធ្វើការងារខ្ញុំតែមកជួយធ្វើការងារនេះហើយគេអ្នកណាធ្វើការងារធ្វើអីទៀតចាជួយការងារធ្វើអីទៀតជួយធ្វើការងារហើយជួយយើងទៅជួយដល់អូនហ្មងជួយជួយការងារជួយចាហើយអូនហ្នឹងចាប៉ុន្តែយើងទៅជួយគ្នាជួយធ្វើការជួយទាំងអស់ទាំងអស់ជួយទាំងអស់ជួយអីធ្វើទៅមកអីសួរច្រើនណាស់សួរច្រើនវិញទៅអើសួរមិនញ៉ាប់យល់ញ៉ាប់ដឹងអើសួរថាពេលរៀបចំមង្គលការហើយចឹងណាចាឯយប់ឡើងទៅធ្វើអីណាតាអីសួរយប់ឡើងមែនអីអានោះព្រឹកមកឃើញទៅគាត់ឃើញណាចាតែនិយាយទៅអាពីពីពីឲ្យម៉ាក់យប់ឡើងទៅធ្វើអីទៅម៉ាក់ណាយប់ឡើងណាបាទចូលមកគ្នាចូលទុកសំណែកអីទុកចូលមកគ្នាចូលទុកសំណែកសំណែកហ្នឹងគេធ្វើអីខ្លះមកមកសួរខ្លួនខ្លួនណែអូប៉ណ្ណឹងគូមិនមែនមកបងសួរអ៊ឹងម្ដងនិយាយតែសួរអ៊ឹងបងណាំបាឆ្លោលើថាចូលសារមកធ្វើអីហើយមិញសួរតែអាយថាដល់កន្លែងទៅតំណែងហើយហើយសំណែងហ្នឹងមានអីគេសំណែងហ្នឹងបាទយ៉ាងហ្នឹងគេទៅតអាខ្ញុំមកយ៉ាងមិនគេក៏មិនចឹងដែរហើយយ៉ាងមិនគេក៏មិនចឹងដែរពួកគ្នាប្រាប់តែពួកគ្នាអូស្គីក៏ទៅស្អីបាត់គុណមានតាមទៅតាមភូមិណាអត់ខុសគ្នាទេអត់ខុសគ្នាទេបាទណាអត់ខុសគ្នាមានតែមិនខ្លះបាទស្អីគេគាត់ថាយើងដឹងហើយចាចឹងបាទណាអូនឡៃនេះគួរយើងស្វែងយកខ្លួនឯងទៅមិនដល់ពេលតែយើងមានគ្រូសាស្ត្រយើងស្វែងយកខ្លួនឯងសាក់ធួម៉ាយម្ដងមើលបាក់សួរម៉ាក់ហ្នឹងយកម៉ាក់ហ្នឹងអាចឲ្យខ្លួនឯងណាស់បាក់ដឹងណៃអូនអត់ស្ដាប់ខ្ញុំខ្ញុំកាសឲ្យអត់ដឹងអូនអូនទៅឆាប់យកខ្លួនឯងខ្លួនឯងក្រុមអ្នកដឹងច្រើនពូសន្តិសុខពូសន្តិសុខណាមកដឹងសន្តិសុខអត់ច្រើនតែគេអត់បានទេស្វែងយកខ្លួនឯងស្វែងយកខ្លួនឯងព្រោះឯងរឿងពីពីពីនេះគឺអត់មានតែគេបង្រៀនទេតែបើថាអូយព្រះហើយ
សួរមែនបងអីកូនពីអីចង់របូតខោហ្នឹងនេះអីអើអាមិនដឹងទៅក៏ដល់បាត់តលើហ្នឹងហីតចូលមកឲ្យនៅក្នុងកន្លែងនេះចាថាស្វែងយល់ខ្លួនឯងទៅស្វែងយល់ខ្លួនឯងនៅគ្រូសាយយោខ្ញុំអ្នកកំពុងចាំមកដែរមានមនុស្សនោះអ្នកឆ្លាតអ្នករៀនអ្នកសូត្រគឺជំនាញនោះតែអ្នកឆ្លៃរៀនទេឯងចេះតែឆ្លៃរៀនឯងរៀនចេះជាងចេះជាងវិញមានលោកពូអ្នកតាមកខាងខែឆ្លៃរៀនហ្នឹងទៀតណាបងណាចេះតែខាងកំពុងចាំមានតែប្រេងវិញអ្នកលឿនអត់មានណាអត់មានតែប្រេងវិញខ្ញុំស្វែងរៀនខ្ញុំចូលចាំឆ្លៃទៅប្រេងវិញជាមួយគ្នាជាមួយគ្នាអ្ហ៎អីអ្នកសូត្រជាដើមចឹងនិយាយមែនអ្នកបានកូនភាសាអ្នកខាងស្វាយនឹងប្រេងវិញល្អល្អខ្លាំងណាស់ចាមិនអ្នកចាស់គិតចឹងអូយមិនអត់ចោលទេអូនប្រែអ្នកស្វាយនឹងមើលមើលចឹងកាយគិតដល់ហើយកាយរស់ស៊ីគិតទេចាអង្គុយផឹងក៏គិតដែរនេះក៏គិតមិនទៅផឹកហិចទៅទៀតគិតថាស្អីរត់អីផឹកទៀតនេះគួរចឹងផឹកទៅគិតដែរឥឡូវចឹងណាចាហើយអូនឯងខាងកំពុងចាមឯងខាងកំពុងចាមថាមានបញ្ញាល្អទីខ្លាចជាងតាមានបញ្ញាខ្លាចជាងខ្មែរចាអូខេអូខ្ញុំថាជួយទៅបងឯងបងឯងឆ្លើយទៅបងឯងនេះមិនសិនចេះតែដឹងចេះតែដឹងបើសិនជាបងឯងឆ្លើយចាញ់ខ្ញុំឲ្យថើបចាញ់ចាញ់បានថើបចាញ់បានថើបចាញ់តែបងអ្នករៀនអ្នកសូនអ្នកចេះតែដឹងចាមានអីត្រូវថាអត់មានខាតែបងអត់មានខាតោះខ្ញុំហៅគ្នាឲ្យមានខាតបានអឺមានគ្នាមកជួយថើបទៀតមែនអីអ្នកខាងណាក៏កាយខាងឈ្មោះជួយយូរយូរខ្ញុំណាខាងចែកខាងខាងយើងចែកបានខាងលើដៃលើដៃជួយដៃនេះទេពេលនេះមកពួនយកដបងមកពីក្រោយផងបងណាផងចែកដល់ពីខាងនេះណាបងអូខេអូខេអត់ដឹងអូខេអត់ទៅថាស្អីយើងបានថើបចាំអីអញថើបបងថើបពួកឯងថើបសួរមកសួរត្រៀមឆ្លាតទៅសួរយើងហោះមានកង់ប្រហែលយើងហោះកង់ហ្នឹងចាឯងបងឯងមកជីហ៎ហ៎អុយឯងឃើញនៅណាកង់3ហ្នឹងអូនហ៎កង់ហ្នឹងឃើញទៅចង់កង់ផាវាទេស្អីគេកង់ឡើងផាវាបោះយើងអត់យកកង់មកទៅឃើញខ្លួនអរអរមានតែសម្រេចយកតាមគ្រែនេះខ្ញុំសួរបងឯងឆ្លើយដល់បងឯងយើងឆ្លើយចាញ់បានថើបអឺមិនថាទេចឹងបងមិនឆ្លើយបងសួរចាញ់បងភ្លើងណាបងលុំណាអូយមនុស្សខ្ញុំមិនបងមិនដែរថាទៅចាំថើបគេមែនណាថើបមកអូនអត់ថើបគ្នាគេឆ្លើយដែរយកថើបយកណៃជាងមានអីត្រូវថាមនុស្សឲ្យថើបគ្នានេះត្រូវបារម្ភផងនេះៗតាណាថើបនេះហើយបាទថើបនេះបាទបងថើបកន្លែងណាថើបណាពណ៌ពណ៌ចាប់គោបងអេអាយុខ្ញុំគេមិនអាចចង់ទៅថើបឥឡូវប៉ៅណាឈ្នះថើបមុនចាអាស៊ីអូអត់មាត់អត់ទេដល់ពេលអាចឈ្នះថើបទៅចាចូលទៅមកនេះចូលមកគុំខ្លាចខ្លាំងណាស់ឥឡូវបងឯងចូលមកមុនណាមកមកបងឯងតំណាងចូលមកមុនមកចូលមុនណាអឺអើចូលមុនចេះចាវអីនេះមិនថើបខ្ញុំទេថើបបាក់យាយអូអូនចូលមុនម្ដងស្អីគេមកណាហើយដល់បងអត់មានថើបខ្ញុំទេថើបបាក់យាយហើយបងឯងចូលមកមុនមកយាយចាជំរាបសួរម៉ាក់ម៉ាក់អានដល់បងគ្រឿងចាញ់ចាណាចាប់ប្រើមកថើបបាក់ណាម៉ាក់អានសញ្ញាឲ្យថើបបងអូថើបអីចាស់ហើយតែដល់ឯងមកឲ្យស្រីស្រង់ខ្លួនឯងព្រះហើយព្រះអីស្មាននឹងព្រះរបស់យើងដែរ
អើថើបចាប់បានមុនទាំងអីយកឡើងមិនដឹងអូថើបទៅអូយញ៉ាំដៃឲ្យចៅសុំថើបឯងមកចាំទៅអូយណែម្ចាស់អូនហើយមិនមើលមិនអីមកនិយាយឡើងទុនឡើងសាឡូនអីគេនោះមកអីមើលដៃដូចមើលមិនសិនអូនហើយណែឲ្យថើបមិនដឹងទៅភាដៃនេះហូបបុរាណខាងទិនខ្សែប្រកែកស័ក្តិសិទ្ធចាមិនដែរនោះឲ្យចៅថើបដៃថើបស្ពតឬក៏ជញ្ជក់មាត់អូលេងបែបណាញ៉ាំដៃថើបដៃបានហើយអញ្ចឹងចៅថើបដៃយាយណាចាអន្តិតខាងនេះក៏សុំថើបគេសុំជញ្ជក់មាត់ហេមានបាននិយាយថាជញ្ជក់មាត់ណាហេខ្ញុំឲ្យគាត់មកត្រូវខ្ញុំអញ្ចឹងហ៎ព្រាមជញ្ជក់មាត់ណាបងមកយាយអត់មាត់ណាស់តោហេមួយហេកាថើបបានផែម៉ាក់នេះក្រន់លៀបយាយមករងជន់ចាញ់នេះថាចាស់បានប៉ុណ្ណោះបានណាមួយស្រលោះដៃយាយហត់ឲ្យចែកនោឈៀតទៀតប្រហាក្លិនមកនឹងក្លិនឲ្យកាងស្លាយាយស្លាស្លាយាយណាអត់ថាស្លាទេចាភាពអោចាបានបនច្រើនអ្នកដែរណាជូនពរអ្នកម្ដាយសុខភាពអោបញ្ជូនវែងអ្នកម៉េចថាអើពូចូលជក់មកណាអត់ទេឡើងសន្យាមួយគ្នាហើយចាលើមកឆាប់មិនខ្ញុំចង់ឃើញគេជក់មកដល់ចូលទៅឥឡូវចូលចាប់ឯតានេះថើបមុនពីណាណៃទេនោះភៀមប៉ៅរត់ទៅឌីចូលសុំថើបនិយាយទៅណាថើបដាក់ឲ្យបានប៉ុនសម្រាប់គ្នាថើបតាថើបកន្លែងណាក៏បានដែរបងថើបកន្លែងណាក៏បានដែរអូយើងអត់ឃើញថើបនៅអូបើទៅតអន់ចិត្តដាក់ទៅចាប់ថើបតាមវ៉ាមែនហ្នឹងមែនចាប់ថើបមែនចាប់មែនមិនចាប់ថើបយ៉ាងម៉េចថើបហ៊ានទេហ៊ីលោកអើយតែឲ្យថាគឺឲ្យថាអីពុះឡើងមកណាទៅមានឱកាសខ្ញុំអត់ចេះនិយាយបាត់ដៃខ្ញុំដៃហីមានអីទៅថាផងគាត់ឲ្យថាមកមិនញុំទេដាក់មកខ្សឹកមើលអើមកមិនបើអូនឯងពេញចិត្តកន្លែងណាថាកន្លែងហ្នឹងមកអូនឯងបិទខ្មៃចិត្តទៅស្អីគេថាចាំឯងបិទភ្នែកបិទខ្មៃតែគាត់ថាថាគាត់អត់ហ៊ានមើលភ្នែកអូយគូម៉ែម៉ែដាក់ចូលទៅថាកន្លែងណាមកហូបនៅចាំអាត្មាណាមកដល់ហូបតែស្អីគេខ្ញុំនឹងបាយស្លោហើយខ្ញុំខ្លាចគុំប្រុសខ្លាហានឡើងហិបងអត់ទៅមុនទេបងខ្សឹមឡើងបងធ្វើការមួយគ្នាអញ្ចឹងបងទេវតាមួយគ្នាអញ្ចឹងខ្ញុំខំអញ្ចឹងទៅបាត់ភ្នែកចូលរើអត់ទៅមិនមកមកតែខ្ញុំខំនឹងញោមចេះគេយកឲ្យឡង់សិនណាអូយខាតខោចាំយកលេខឲ្យឡង់អូយបាត់ម៉ែចិត្តអត់ចូលគេដៃយកទៅទៅអីតាតាណាមិនចិត្តបានអើយឲ្យចុះឲ្យខំបានអីតានៅណែនៅអីខ្ញុំស្មានតែបានអីតាខ្ញុំខំបើភ្នែកណាចាំមិនជួបតមកនេះនៅចុះបាថាបានហើយខ្ញុំខំបើភ្នែកបាត់តែបាត់ចិត្តមកកុំបើមិនបានចាំដល់ទៅប្រាប់កូនហ្នឹងបាត់លឿនលឿនឆាប់គេដឹងហ្នឹងបាត់ហ៊ានចូលថើបណៃបាត់ចូលថើបចិត្តដល់អូនចិត្តដល់ហ៎ចិត្តដល់ហ្នឹងយ៉ាមើលបងលេងរបស់បញ្ញាវិញអត់លេងហ៎ចាញ់ថើបដូចគ្នាចាប៉ុន្តែមិនឲ្យថើបចាស់ហ៎ថើបឲ្យថើបក្មេងថើបក្មេងហ្នឹងហើយស្រួលស្រួលស្រួលស្រាស្រា
ចាអាជាពិសេសចង់លេងរបងប្រញ្ញាមានកំណត់ទាំងសងខាងនិងខាងកំឡុកកំឡោះនិងខាងកញ្ញាកញ្ញាសិតតអ្នករៀនអ្នកសូត្រអ្នកចេះដឹងចាពេលបងសួរទៅខាងណាឆ្លៃត្រូវខ្ញុំបាននៃគ្រឿងនេះហើយបំរើផ្ទះគាត់មួយជីវិតនេះនិយាយលេងទេមែនមិនណាមិនណាអើឲ្យប៉ាម៉ាក់ទៀតប៉ាម៉ាក់ជួយធ្វើសាក់សៃប៉ាម៉ាក់ធ្វើសាក់សៃពេលខ្ញុំសួរទៅអ្នកកំណត់សងខាងនិងខាងកំឡោះនឹងខាងកំពុងឆ្លៃត្រូវខ្ញុំបានគ្រឿងនៅបំរើផ្ទះគាត់មួយជីវិតចាធ្វើអីក៏បាត់ធ្វើដែរអូយតាមបាយតាមទឹកលាងចានមើលគូមកបិញបើកឡានបើករកគ្រប់បើកទៅខោះចាបើកមនុស្សចេះទៀតស្អីគេមានមនុស្សឲ្យបើកទៀតបើកមនុស្សរមនុស្សអូចាឥឡូវមកសួរមកថ្ងៃចាញ់ថាក្មេងនៅសង្កេតតានាចាស់សំទួថានៅលើពិភពលោកនៅលើពិភពលោកតើប្រទេសណាដែលមានមនុស្សរស់នៅច្រើនជាងប្រជាជនប្រជាជនវាឈួតចឹងអឺអ្នកសួរឈួតចឹងណាឆ្លើយរួចចឹងអឺអត់ឆ្លើយណាឆ្លើយបងនឹងជួយជួយតែមួយហើយថាក្មេងរៀងត្រង់ណាអូយអានេះខ្លាំងមកឲ្យនាំបាថាមួយមកអាម៉ាប់អនឡាញឡើងហានឡើងហែកអូនប្រុសកុំឲ្យខ្លាចគេហេនោះទៅណាអូហូហូអញចាំមកវាមកតាមអញដែរហ្នឹងមកវិញមកវិញមកល្អនេះមកជួយមកទៀតមកជួយមកសិរីទាំងអស់នេះឈ្មោះអីកូនថាហ៎ពូថាថាថាមិនថាទេពូថាអាយុម៉ានកូន11 6ឆ្នាំហេតុណាទេមកហើយទី4ទី4រៀនចេះអត់កូនអត់ដឹងអីហើយរៀនមិនអត់ដល់មិនអាចចេះចេះយោមកឥឡូវហៅអត់ហើយអីថាថាបាយសំហ្នឹងមានអីមែនអត់ថាដៃទេក្មេងថាដៃធ្វើអីអូនអូនៅឃើញនេះក្មេងមិនឲ្យថាដៃតែឲ្យថាធ្ពន់មកយេអត់ឲ្យទេអត់ឲ្យថាធ្ពន់ទៀតមិនជិះនឹងមិនថាហើយក្មេងមិនឲ្យថាដៃក៏មិនឲ្យថាធ្ពន់ដែរថាកន្លែងណាគឺថាគូតបាទអូយលេងមួយសួរសិនហីសាខាចិត្តហ៎យេថាគូតអីថាគូតអីមិនកើតអូយនេះតបាទៀតអូនអានេះថាគូតមកសើចស្មាបានទៅបិណ្ឌ7វត្តអូនណាមិនដែរនេះជាកណាថាគូតក្មេងគ្រប់គ្នាគួរឲ្យដល់ថាគូតគួរឯងហើយអីគេគួរឯងឲ្យគាត់ថាគូតបងណាំបាចង់ថាគូតមួយឯងឥឡូវហ៊ានសេះខោចេះថាគូតអត់ថាគាត់មកណាអីទៅថាពូហិតថាមិនតាមក្រោយហ្នឹងមែនអើសេះទេខោសិនថាខោសិនណាអូយឲ្យឯងស្រានមុនអឺចេះម្លេះឥឡូវចេះឃើញថាគួយខ្លាហានពូសួរមកគួយខ្លួនឯងស្គាល់ពូអត់ទេស្គាល់ស្គាល់ហ៎ពូឈ្មោះអីគេចាំឈ្មោះពូគ្រឿងពូគ្រឿងហើយរងឯងឲ្យពូលេងកផ្លៃក្នុងទទួលចឹងរងឯងពូហៅពូឬមួយហៅអាឲ្យត្រង់ពូមិនជឿឯងទេអាកូនណាភិកឆុងខ្មែរដែរហៅពូទេហៅអាទាំងអស់ហៅពូគាត់មកបានខ្មែរហៅអាគាត់គាត់សុខចិត្តណាស់មិនខ្មែរហូតពូអីគាត់ខ្មែរល្អគាត់ក៏កាន់តែតាមខ្មែរជិះខ្មែរកពូណាកពូណាអាយុម៉ែក៏ហៅគាត់អាដែរអានេះសោះហៅអាមិនមើលអាមិនមើលអាអាអីអាគ្រឿងអោមកចិត្តមកលឺអីណាអូនឯងមានអីណាគ្នាហៅតាខ្ញុំអត់ប្រកាន់ទេធម្មជាតិធម្មជាតិខ្ញុំហៅខ្ញុំអាហ្នឹងហើយអានេះសោះហាទេមើលមើលច្បាស់មើលពូគ្រឿងពូអីគេមិនហៅអាតាមិនសារហែងហ្នឹងហើយពូគ្រឿងឥឡូវចេះខ្លាហានហើយពួកអាគ្រឿងម៉ាត់ពួកឲ្យ10000នេះនិយាយលេងនិយាយមែនមែនបងអត់10000មើលនៅគប់ឲ្យរកណាបានអត់មានកុហកក្មេងហ្នឹងអត់ទេអូនម៉ាត់10000ដាក់ពួកបាសហើយពួកអាគ្រឿងម៉ាត់ពួកឲ្យ10000ម៉ាត់10000ដាក់បាត់មិនដាក់មក
យងើលុយចាំមកច្រើនមកទៀតប្រហែលមួយហើយច្រើនមកដាក់យកលុយចៃគ្នាត្រូវឲ្យមីក្រូអូនមកមកគ្រឿងមើលទៅមួយហ៎អីឲ្យច្រើនមកយកលុយចៃគ្នាអីទៅមួយបានហើយអូយសុំសុំប្រាប់ទៅមួយមកទីមកតោះទៅមួយទៀតឯងអូយទៀតឯងច្រើនមកហៅពូវិញអត់ហៅពូទេហៅអាបណ្ដាលលុយទៅមកទៅក្រៅទៅក្រៅទៅទេឥឡូវមិញបានមួយម៉ាត់ដែរមួយម៉ាត់មួយម៉ឺនប៉ុន្តែពូឲ្យ20ម៉ឺនមែនឲ្យខ្លះហាក់ខំដាក់លើឲ្យ20ម៉ឺនចុងលុយអស់ណាឲ្យរត់មិញកន្លះហានទៅអូនណា20ម៉ឺនអើយ20ម៉ឺនណាកូនចាអីអូនឯងមើលស្គាល់ណាគៀងគេនៅក្នុងរោងការហ្នឹងចោលស្គាល់មើលស្គាល់ណាគេណាប៉ាម៉ាក់អីណាអ៊ំពូមិញណាស្គាល់ខ្លះណាខ្លះខ្លះណាកូនស្គាល់ស្គាល់ច្បាស់ស្គាល់ខ្លះណាជាងយាយអូនយាយយាយមកហ៎អើចាំពូឲ្យ20ម៉ឺនកូនណាចាហើយចាំពូទៅផុតចាំពូវេតាមវិញតាមលេខកូតមកយាយចាំយកយាយលឿននេះហើយស្អីគេច្បាស់ទៅទេហើយចាំវេតាមវិញហើយមកយកតាមវិញទៅប៉ៅណានេះស្លៀកក្បិននឹងក្បាលមកពីណាអូទៅដល់ផ្ទះបានយកលុយមក20ម៉ឺនវេតាមវិញនេះឃើញទេឃើញលុយឃើញលុយទេអូយចៅគាត់លេងផ្លិតបានលុយអីលេងឲ្យយកអត់បានស្អីទេបែបនេះអូនមើលគ្រប់20ម៉ឺនណាអូនទៀតគ្រប់ចាំមានណាចាំមានឯងខ្ញុំឡើងនេះល្អចាយើងលើកទៅចិត្តក្មេងមកចាក្មេងខ្លាំងហ្នឹងនេះអូនមកនេះមកបងប្រាប់ចាស្អុយព្រឹកនឹកឃើញអូនហ្នឹងមកហោមកកាយធំណាស់ចាគឺថាថ្ងៃនេះប្រកាសទីប្រតិបត្តិរបស់បានចាត់តាំងយើងទាំងពីអ្នកនំទាំងតែប្រាក់ចូលខាងដណ្ដាលដើម្បីជួយលោកពុកប្លាស់មកហាសម្បត្តិចាបងយើងត្រូវថាផ្ទះលោកនឹងដំណាទេគួងសួងបើពីមិនចាំចាបងគួងសួងតែម្ដងទៅឈប់អស់មកដល់នោះបាទសូមលោកគួងសួងដល់សកទេវរិទ្ធឯកតាលើកដៃគួងសួងណាបានគឺកាលោកគួងប្រាំសម្បត្តិបានដោយសេចក្ដីប្រាថ្នាឃើញហើយចាបងថាលោកអ្នកមាននិស័យនោះប្រតិប្រាប់ប្រាប់គួងសួងព្រៀងលោកផ្លែតែម្ដងចាសំឡងគូស្វាមីតែនឹងស័កសមគ្នាណាចាបងមើលទៅកូនក្រមុំគូជាបច្ចុប្បន្នកោនៃស្រីគ្រប់លក្ខវងភក្តីខែនៃសាសនាស្វាមីចាហើយអាចកូនកំឡោះគឺជាអ្នកមានប៉ុនមានតម្រេះប្រាជ្ញាទេវតាបានចាជួយភក្តីនោះគូព្រះជាតិចាបងបានជាតិហើយចាចាជាតិហើយតែលោកប្រាថ្នាធ្វើប៉ុនឲ្យបានជួបលើនេះបានជួបវាដោយសេចក្តីប្រាថ្នាមែនចាបងហើយបងអាចប្រាប់ថាលោកទាំងពីរព្រះនេះមកវិញ